Mở Google lại về lối như vậy. Chẳng à, xong rồi intro. Lăng bà nên mình về ở mình kinh cái đang về chỉ ngày ai kia chẳng ở thay ní xong thì dây cái đường thì bị ai kia chết được không ca cả ai kia như mò bị na xong tôi sẽ nào tên kia khả năng ok tại sao từ ngày ní chỉ ngày buồn chẳng ở khi ông khơi nhà channel mới qua đó nhóm sản phẩm tôi chạm vào đó, bản thái chỉ biết sao ông đây chẳng nhóm đừng mơ quát nhóm bỏ thể ấy để nhóm chạy nhóm mình bỏ có thật trâu đừng ngõ hay bỏ có thể đừng hòm gì ấy tạm nhóm dối nhóm chạm chức mại hay bỏ xin chỉ khóc thảo ấy cả nâng kia này dễ nó nhóm gì tạm kê nhóm bỏ thể máu ấy chẳng cũng kết thả nhóm như dễ khóc kết thả nhóm như dễ tạm kê khóc quên bỏ xin chỉ nhóm khóc chẳng dù về nâng dễ nâng lên thì mới vọt xa lên thì mới ok អាណានិគមរបស់បារាំងនៅឥណ្ឌូចិនជាមួយនឹងកម្ពុជានាឆ្នាំ1863ដល់ឆ្នាំ1953ប៉ុន្តែដំបូងយើងសូមពន្យល់អំពីរឿងរ៉ាវមុននឹងបារាំងមកបន្តិចសិននៅនាសតវត្សទី19ប្រទេសកម្ពុជាទទួលការគាំទ្រសង្កត់ពីប្រទេសជិតខាងដូចជាសៀមហើយនិងប្រទេសវៀតណាមគឺថៃចូលបដាបដាគឺបាញ់កាក់ចូលអាស័យទៅមិនកាប់អាស័យកាប់អីនោះអានឹងសម័យហ្នឹងកាលសម័យអង្គឌួងហ្នឹងក៏អង្គឌួងគាត់បានគិតថាចង់ពឹងបារាំងទៅជួយដែរនៅឆ្នាំ1845ក្រោយពីបានឡើងគ្រងរាជព្រះបាទអង្គឌួងទ្រង់យល់ច្បាស់ក្នុងចិត្តថាទាំងនគរសៀមនិងនគរអណ្ណាមសត្វតែនាំគ្នាបន្តជាចំចិត្តចង់លើកត្រមាក់យកនគរខ្មែរហើយតែបារម្ភថានៅក្រោយពីដែលព្រះអង្គសោយជាមង្គលទៅនគរខ្មែរអាចនឹងត្រូវសៀមនិងអណ្ណាមគូចែកគ្នាព្រះបាទអង្គឌួងក៏មានព្រះរាជដំណេះចង់ស្វាស្វែងរកកិច្ចការពីចក្រភពបារាំងនៅឆ្នាំ1853ព្រះបាទអង្គឌួងបានផ្ញើលិខិតមួយឆ្នាំដែលមានភ្ជាប់ជាមួយនឹងអំណោយយ៉ាងច្រើនផងទៅកាន់អធិរាជណាប៉ូឡុងទី3ដើម្បីសុំចងភ្ជាប់សម្ព័ន្ធភាពជាមួយនឹងចក្រភពបារាំងនៅឆ្នាំ1855ទេសកជនបារាំងប្រចាំស្រុកចិននិងស្រុកសៀមឈ្មោះឆាលដេបងទីនីបានទទួលបញ្ជាពីអធិរាជណាប៉ូឡុងទី3ឲ្យរៀបចំចុះកិច្ចព្រមព្រៀងភ្ជាប់សម្ព័ន្ធភាពជាមួយនឹងនគរខ្មែរតាមសំណើរបស់ព្រះបាទអង្គឌួងក៏ប៉ុន្តែមុននឹងធ្វើដំណើរទៅដល់នគរខ្មែរដែលមកជាងនេះបានធ្វើដំណើរកាត់តាមនគរសៀមហើយបានធ្លុយមាត់ប្រាប់សៀមអំពីគម្រោងមកចុះសន្ធិសញ្ញាសម្ព័ន្ធភាពជាមួយនឹងនគរខ្មែរដឹងអំពីរឿងនេះស្ដេចសៀមបានចាត់មន្ត្រីម្នាក់ឲ្យខ្លែងខ្លួនជាអ្នកដំណើរធម្មតាហើយចុះកប៉ាល់ជាមួយនឹងដឹមងជាងនេះដើម្បីឃ្លាំតាមមើលដំណើររបស់ទេសកជនបារាំងរូបនេះផងនិងដើម្បីនាំសារមកថ្វាយព្រះរាជាខ្មែរផងដើម្បីគម្រាមកុំឲ្យព្រះអង្គចុះសន្ធិសញ្ញាជាមួយនឹងបារាំងពេលធ្វើដំណើរមកដល់ស្រុកខ្មែរដឹមងជាងនេះលោកមកស្នាក់នៅត្រឹមខេត្តកំពតប៉ុណ្ណោះដល់មិនបានធ្វើដំណើរទៅដល់រាជធានីឧដុង្គដើម្បីគាំទ្រព្រះរាជាដល់ផ្ទាល់នោះទេតែបែរជាចាត់ទុកប្រជិទ្ធកាត់លើកម្នាក់ឲ្យជាដំណើរទៅជួបគាត់ព្រះបាទអង្គឌួងទៅវិញណាមួយដោយភ័យខ្លាចរងការវិប្រហារពីសំណាក់នគរសៀមណាមួយទៀតមើលឃើញអំពីចរិតខ្ជិលខ្ជិលរបស់មន្ត្រីបារាំងដែលមិនគួរឲ្យទុកចិត្តថាបារាំងពិតជានឹងអាចជួយការពារខ្មែរពីការវិប្រហាររបស់សៀមបានព្រះបាទអង្គឌួងក៏បានបដិសេធមិនចុះសន្ធិសញ្ញាជាមួយនឹងបារាំងហើយគន្លែងស្វាស្វែងរកអន្តរាគមន៍ពីបារាំងតទៅទៀតរហូតដល់ឆ្នាំ1858នៅក្រៅពេលដែលឃើញបារាំងបញ្ជូនទ័ពមកវាយលុកលើអណ្ណាមនៅកូសាំងស៊ីនទើបព្រះបាទអង្គឌួងចាប់ផ្ដើមពិចារណាចង់តេតងជាមួយនឹងបារាំងសាជាថ្មីម្ដងទៀតក៏ប៉ុន្តែព្រះអង្គត្រូវធ្លាក់ព្រះកាយប្រឈួននឹងសោកជាបង្កត់នៅឆ្នាំ1860ហើយបត្រាច្បងរបស់ព្រះអង្គក៏បានឡើងស្នងរាជជាព្រះមហាក្សត្រខ្មែរដែលយកព្រះនាមថាព្រះបាទនរោត្តមក្រោយពីបានលើកបន្ទូលរបស់ព្រះបាទនរោត្តមដែលថាព្រះអង្គមិនចង់នៅរណបសៀមលោកឌូដាដេឡាក្រេក៏បានស្នើឲ្យព្រះអង្គដាក់កម្ពុជាឲ្យស្ថិតនៅក្រោមអាណាព្យាបាលបារាំងដោយសន្យាថាបារាំងនឹងការពារកម្ពុជាឲ្យរួចផុតពីការទ្រត្រារបស់នគរសៀមនិងអាណាព្រះបាទនរោត្តមក៏យល់ព្រម
ហើយក៏បានចុះសន្ធិសញ្ញាទទួលយកអាណាព្យាបាលបារាំងនៅថ្ងៃទី11ខែសីហាឆ្នាំ1863អូខេអញ្ចឹងឥឡូវយើងអាចចាប់ផ្ដើមនិយាយពីរឿងបារាំងចូលមកខ្មែរអញ្ចឹងនៅឆ្នាំ1863ក៏គាត់ជួបគ្នាជាមួយក្រុមបារាំងអីអញ្ចឹងទៅណាអញ្ចឹងក៏តាក់ទងទំនាក់ទំនងការទូតគ្នាហើយក៏សុំបារាំងថាបងបារាំងអើយមកជួយធ្វើអាណាព្យាបាលខ្ញុំមកព្រោះខ្លាចបាត់ទឹកដីអញ្ចឹងគេចាប់ដើមធ្វើក្រដាសស្នាមសញ្ញាអីហើយអញ្ចឹងពិតប្រាកដគឺចប់នៅឆ្នាំ1863ហ្នឹងមកស្រេចយើងអត់មានសិទ្ធិសម្រាប់ទេដូចជាការលក់ទៅក្រៅប្រទេសអីអីពាណិជ្ជកម្មទាំងអស់វាគ្រប់គ្រងទាំងអស់យើងអត់ធ្វើអីអត់បាននេះមានតែឈ្មោះតែធ្វើតែជាស្រេចទេប៉ុន្តែច្បាប់នៅលើគេអញ្ចឹងពេលបារាំងក៏វាចាប់ដើមរោងចក្រកស៊ូធ្វើស្រែដើម្បីយកទៅលក់ហើយនឹងធ្វើផ្លូវធ្វើផ្ទះបង្កើតអាអីធំធំសំខាន់សំខាន់ហ្នឹងទៅគាត់ក៏បកប្រែអាសិលាចារឹកនៅលើថ្មទាំងអស់ហ្នឹងហើយចាប់ដើមរៀនអំពីបុរាណវិជ្ជារបស់ខ្មែរយើងហ្នឹងព្រោះថាខ្មែរយើងអត់យល់ពីអីដែលមានហ្នឹងទេក៏អត់មានបង្រៀននៅខ្មែរយើងចេះអសឬក៏ច្បាប់អីត្រឹមត្រូវដែរគឺជាលក្ខណៈញ៉ាំឆៅតែម្ដងលោក John the Cock គាត់ជាអគ្គទេសាភិបាលនៅឥណ្ឌូឆៃណាហ្នឹងគាត់ក៏ជ្រើសយកសម្ដេចអូវយើងហ្នឹងធ្វើជាសម្ដេចថ្មីរបស់ប្រទេសយើងព្រោះឃើញសេនុក្មេងហើយសង្ឃឹមថាសេនុគឺជាមនុស្សសោចចេះគិតគាត់ឡើងសោយរាជនៅឆ្នាំ1941អញ្ចឹងកាលឆ្នាំ1940សង្គ្រាមលោកហ្នឹងបារាំងខាងពួកបារាំងវាចាញ់ជាមួយនឹងពួកអាល្លឺម៉ង់អញ្ចឹងជប៉ុនវាឃើញបារាំងវាបាក់តបអញ្ចឹងហើយក៏វាចាប់ផ្ដើមចូលមកយកតួនាទីរបស់បារាំងហ្នឹងយកការងារបារាំងទាំងអស់វិញវាចូលមកយកអាណានិគមបារាំងដែលវាធ្វើនៅឥណ្ឌូចិនហ្នឹងហើយនៅក្រោមអាណានិគមរបស់ជប៉ុនហ្នឹងគឺខ្មែរយើងមានសិទ្ធិពេញលេញធ្វើអីដែលខ្លួនអាចធ្វើបានទាំងអស់តោជាងបារាំងពី1941ដល់1946បារាំងក៏វាមកវិញវាមកវិញក៏មកដេញជប៉ុនដល់ចេញទៅវិញយកការងារវាវិញហើយបើយើងមើលរੂកទៅបានគេថាខ្មែរអត់សុខចិត្តទេពេលបារាំងមកជប៉ុនយើងមើលទៅវាគិតនាមមួយសេនុគិតនាមមួយដាច់តាហ្នឹងថាឲ្យធ្វើអាម៉េចដើម្បីយើងយកអាឯករាជ្យនឹងវិញឲ្យបានជប៉ុនឲ្យកំណត់ជួយសម្ដេចតាឲ្យតែធ្វើឲ្យឈ្នះបារាំងនៅពេលឆ្នាំ1946សង្គ្រាមនៅឥណ្ឌូចិនលើកទី1បានចាប់ផ្ដើមឡើងរវាងបារាំងហើយនិងវៀតណាមអញ្ចឹងខាងខ្មែរយើងសម្ដេចតាក៏គាត់ហោះទៅបារាំងទៅនិយាយចរចាមួយគេហ្មងទៅដល់កន្លែងគេហើយដល់ពេលនេះបារាំងវាអត់ព្រមទេវានៅចង់កាន់ដដែលហើយអញ្ចឹងក៏គាត់អត់សុខចិត្តគាត់ក៏ទៅអាមេរិកក៏ទៅកាណាដាជប៉ុន16ខែក្រោយមកសេនុក៏គាត់រួមកម្លាំងមួយលន់នល់ហ្នឹងក៏ធ្វើយោបាយមួយចំនួនទៅដល់ឆ្នាំ1950ក៏បារាំងវាវាយលែងវាធ្វើលែងកើតណាគាត់ថាជាហងអីហងហ្នឹងក៏1953ហ្នឹងទៅវាឲ្យបកគលសិទ្ធឲ្យខ្មែរវិញមកហើយនៅពេលដែលសុខខ្មែរយើងបានឯករាជ្យហើយមួយឆ្នាំក្រោយទៀតមកហ្នឹងអាណានិគមនៅឥណ្ឌូចិនហ្នឹងក៏វាឈប់មានទៅហើយវៀតណាមក៏បារាំងវាទៅហើយអេមសេមកវាទៅអញ្ចឹងដូចយើងឃើញហើយថាកម្ពុជាយើងវាសល់ខ្នល់សល់ស្ពានសល់អីទាំងអស់មកហ្នឹងគឺពីបារាំងនឹងដែរប៉ុន្តែតកតងច្បាប់វាគៀបសង្កត់យើងពេកអញ្ចឹងហើយមិនជប៉ុនមកឲ្យពលឺអីអញ្ចឹងក៏វាបានដល់អញ្ចឹងមកខ្ញុំធ្លាប់ទៅលឺចោះនេះចោះនោះអញ្ចឹងថ្ងៃនេះបានលឺពេញអញ្ចឹងទៅវាបានដឹកច្រើនអញ្ចឹងបានន័យថាអង្គឌួងអង្គឌួងហើយមិនអូនដាច់តាអូនដាច់តាហើយមិនដាច់តាណាហើយអង្គឌួងនឹងខឹងតែលឹបលោលឹបលោទេព្រោះថៃវាគម្រាមចាក់រុកច្រើនអត់ឲ្យបារាំងទៅជួយអូវ៉ាវអូខេអរគុណដល់ម្នាក់ស្រីដែលធ្វើវីដេអូនឹងមក DK Kimic DK Kimicអកុនឌីគីមិចដែលបានធ្វើដល់ពេលយើងស្ដាប់របស់វិជុបរាំងវាផ្លែកមួយទៀតអញ្ចឹងដាក់វាចូលគ្នាតាមងនោះ